ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបបណ្ដឹងសូមអរគុណពីមួយឆ្នាំទៅមួយឆ្នាំរដ្ឋាភិបាលយួននៅតែរំលោភសិទ្ធិមនុស្សលើពលរដ្ឋខ្មែរក្រោមជាបន្តបន្ទាប់តើក្នុងឆ្នាំ2017កន្លងទៅនេះមានព្រឹត្តិការណ៍អ្វីខ្លះកើតឡើងនៅដែនដីកម្ពុជាក្រោមលោកថៃវឿងធ្វើសេចក្តីរាយការណ៍ព័ត៌មាននេះពឹស្ដានៅថ្ងៃទី3ខែមេសាឆ្នាំ2017ប្រសង់វត្តមនីរាំងសីមេប៉ែងត្រូវគ្រួសារជនជាតិយួនមួយជេរប្រមាថមាក់ងាយយ៉ាងខ្លាំងខណៈដែលប្រសង់ទាំងនោះបានជីញទៅឆ្កាព្រៃនៅលើដីកំពុងមានចំឡោះជាមួយនឹងជនជាតិយួននោះវត្តមនីរាំងសីមេប៉ែងស្ថិតនៅក្នុងភូមិមេប៉ែងឃុំឫស្សីស្រុកស្រុកកំពង់ស្ពានខេត្តព្រះតប៉ែងមានធាដីរបស់វត្តមួយកន្លែងនៅខាងក្រៅបរិវេណវត្តដោយប្រសង់ចាត់ទុកថាដីនោះជាដីរបស់វត្តហើយត្រូវជនជាតិយួនមកគ្រោះនៅលើដីនោះដោយគ្មានការអនុញ្ញាតចំណែកខាងជនជាតិយួនវិញបានអះអាងថាគេមិនព្រមជីញពីដីនោះទេដោយសំអាងថាខ្លួនមានប្លង់កម្មសិទ្ធិដីធ្លីនិងដរាបណាពួកគេនោះមិនទាន់មានដំណោះស្រាយជាសំណងពីរដ្ឋាភិបាលវៀតណាមមុនពេលមានចំឡោះពាក្យសម្ដីដាក់គ្នានៅថ្ងៃទី30ខែធ្នូឆ្នាំ2016អាជ្ញាធរយួនមួយក្រុមបាននាំគ្នាចូលទៅវត្តមនីរាំងសីមេប៉ែងដោយមិនបានផ្ដល់ដំណឹងជាមុនដើម្បីបង្ខំឲ្យប្រសង់នៅក្នុងវត្តចុះហត្ថលេខាលើលិខិតស្នាមកាត់ដីវត្តប្រកល់ទៅឲ្យជនជាតិយួនតែប្រសង់មិនព្រមចុះហត្ថលេខាលើលិខិតនោះឡើយគណៈកម្មការសាសនាអន្តរជាតិនៃសហព័ន្ធខ្មែរកម្ពុជាក្រមដឹកនាំដោយបដិជ្ញប្រគុណធីធីធម្មោដែលមានមូលដ្ឋាននៅក្រៅប្រទេសបានជូនញាតមួយទៅរដ្ឋាភិបាលយួនដើម្បីធ្វើអន្តរាគមន៍រឿងនេះផងដែរនៅក្នុងញាតនោះសហព័ន្ធខ្មែរកម្ពុជាក្រមបានស្នើទៅរដ្ឋាភិបាលយួនជួយធ្វើអន្តរាគមន៍បញ្ហាដីធ្លីមួយនេះនិងជួយស្វែងរកយុត្តិធម៌ជូនវត្តមនីរាំងសីមេប៉ែងមកដល់ពេលនេះប្រភពព័ត៌មាននៅកម្ពុជាក្រមបានបញ្ជាក់ថាគ្រួសារយួនមួយនេះបានរើផ្ទះជីញពីដីវត្តមនីរាំងសីមេប៉ែងហើយនៅថ្ងៃទី11ខែមេសាគណៈមន្ត្រីសង្ឃខេត្តព្រះតប៉ែងបានធ្វើពិធីប្រកាសបង្កើតវត្តថ្មីថែមមួយទៀតវត្តដែលទើបបង្កើតថ្មីនោះមានឈ្មោះថាវត្តជយៈនទីរតនារាមអូក្ដាស្ថិតនៅក្នុងភូមិអូក្ដាស្រុកកំពង់ធំខេត្តព្រះតប៉ែងមុនពេលឈានដល់បង្កើតវត្តមួយនេះទីនេះធ្លាប់ជាសាលាឆទានធ្វើបុណ្យរបស់អ្នកភូមិអូក្ដាជាយូរមកហើយដោយសារទីនេះនៅឆ្ងាយពីវត្តមួយចំនួនដូចជាវត្តកំពង់ជ្រៃវត្តត្រោកលិចវត្តត្រោកកើតនិងនៅវត្តក្នុងស្រុកជាដើមបណ្ដាលឲ្យពុទ្ធបរិស័ទពិបាកធ្វើដំណើរទៅវត្តទៅពុកគាត់បាននាំគ្នាសម្រេចធ្វើលិខិតសុំទៅរដ្ឋាភិបាលវៀតណាមដើម្បីបង្កើតវត្តនេះនៅខេត្តព្រះតប៉ែងមានវត្តខ្មែរទាំងអស់ចំនួន143វត្តក្នុងចំណោមវត្តខ្មែរជិត500នៅទូទាំងដែនដីកម្ពុជាក្រមវត្តដែលមានអាយុកាលចាស់ជាងគេនៅដែនដីកម្ពុជាក្រមគឺវត្តសំបួររៀងសីហៅវត្តសំបួរកសាងឡើងក្នុងពុទ្ធសករាជ917គ្រិស្តសករាជ373មកដល់ឆ្នាំ2018នេះវត្តនេះមានអាយុកាល1645ឆ្នាំហើយនៅកម្ពុជាក្រមវត្តអារាមជាឃ្លាំងឬជាមជ្ឈមណ្ឌលសម្រាប់ផ្ទុកនៅព្រលឹងជាតិខ្មែរឲ្យបានគង់វង្សរហូតមកដល់សពថ្ងៃនេះនៅក្នុងខេត្តឧសភាអាជ្ញាធរយួននៅភូមិមេរោងថ្មីស្ថិតនៅក្នុងស្រុកភ្នៅដាច់បានជិញលិខិតកោះហៅយុវជនខ្មែរកម្ពុជាក្រមមួយក្រុមនៅដែនដីកម្ពុជាក្រមទូសួរចម្លើយជាបន្តបន្ទាប់ដោយសារក្រុមយុវជនទាំងនេះបានយកគ្រូបសញ្ញា logo បានរចនានិងផលិតដោយគណៈកម្មាធិការយុវជននៃសហព័ន្ធខ្មែរកម្ពុជាក្រម KKFYC មានមូលដ្ឋាននៅសហរដ្ឋអាមេរិកទៅបោះពុំហើយបានចែកចាយគ្នាពាក់ជាសាធារណៈដោយឥតគិតថ្លៃក្រុមយុវជនដែលត្រូវបានអាជ្ញាធរយួនហៅទៅសួរចម្លើយនោះមានគ្នា9នាក់រួមមាននាងសើងស្រីណែតនាងថច្ធីសាលោកតូវ៉ាងជឿងលោកថច្ខាយ
លោកថាច់តាយលោកថាច់និនលោកគឹមសាងលោកថាច់ភីឡូតលោកថាច់ត្រីវអយុធនេះត្រូវបានគណៈកម្មការយុវជននៃសហព័ន្ធខ្មែរកម្ពុជាក្រមបោះពុំសម្រាប់ផ្សព្វផ្សាយក្នុងសន្និបាតយុវជននៃសហព័ន្ធខ្មែរកម្ពុជាក្រមកាលពីថ្ងៃទី29និង30ខែមេសាឆ្នាំ2017នៅទីក្រុងភីឡាដែលហ្វៀរដ្ឋផេនស៊ីវ៉ានីយ៉ាសហរដ្ឋអាមេរិកដើម្បីរំលឹកដល់ខួប10ឆ្នាំថ្ងៃដែលអង្គការសហប្រជាជាតិអនុម័តសេចក្តីប្រកាសជាសកលនៃអង្គការសហប្រជាជាតិស្តីពីសិទ្ធិជនជាតិដើម UNTRIP និងនៅក្នុងឱកាសដែលសហព័ន្ធខ្មែរកម្ពុជាក្រមចូលថ្លែងការណ៍រយៈពេល2សប្តាហ៍នៅក្នុងមហាសន្និបាតលើកទី16នៃវេទិកាអចិន្ត្រៃយ៍អង្គការសហប្រជាជាតិស្តីពីបញ្ហាជនជាតិដើម UNPFII ចាប់ពីថ្ងៃទី24ខែមេសាដល់ថ្ងៃទី5ខែឧសភាឆ្នាំ2017អញ្ញាធរយួនបានចូលទៅក្នុងវត្តសេរីតសេកនៅក្នុងស្រុកជ្រោយញួរខេត្តក្លៀងរំលាយពិធីសាងផ្នួរឡើងវិញរបស់បដិជ្ញប្រគុណលីវនីអតីតប្រជាអធិការវត្តសេរីតសេកដែលបានរដ្ឋភិបាលយួនដោះលែងជីងពីពន្ធនាគារនៅថ្ងៃទី21ខែឧសភាឆ្នាំ2017បន្ទាប់ពីព្រះអង្គត្រូវរដ្ឋភិបាលយួនចាប់សឹកនិងដាក់គុក4ឆ្នាំកាលពីឆ្នាំ2013បន្ទាប់ពីបានជីងពីពន្ធនាគារបដិប្រគុណលីវនីបានសរសេរលិខិតទៅប្រធានឃុំវិញហាយដើម្បីសុំសាងផ្ទះឡើងវិញនៅក្នុងវត្តសេរីតសេកនៅថ្ងៃទី8ខែមេសាឆ្នាំ2017មុនថ្ងៃចូលវស្សាប៉ុន្តែមិនមានការឆ្លើយតបពីអាជ្ញាធរយួនឡើយនៅពេលដែលបដិជ្ញប្រគុណលីវនីកំពុងតែរៀបចំសាងផ្នួរឡើងវិញអាជ្ញាធរយួនបានចូលមកស្រែករៀបរៀងពិធីសាងផ្នួរយ៉ាងកំរោលនៅក្នុងជំពូក2មាត្រា24នៃរដ្ឋធម្មនុញ្ញរបស់ប្រទេសសាធារណរដ្ឋសង្គមនិយមវៀតណាមបានចែងថា 1. មនុស្សគ្រប់រូបមានសិទ្ធិសេរីភាពលើជំនឿសាសនាឬមិនកាន់សាសនាគ្រប់សាសនាមានសិទ្ធិស្មើគ្នានៅចំពោះមុខច្បាប់ 2. រដ្ឋត្រូវគោរពនឹងការពារសេរីភាពជំនឿនិងសាសនា 3. គ្មាននរណារំលោភបំពានលើសេរីភាពជំនឿនិងសាសនាឬកេងប្រវ័ញ្ចលើសាសនាដើម្បីបំពានលើច្បាប់បានឡើយសូមជម្រាបថាបដិជ្ញប្រគុណលីវនីប្រសូតឆ្នាំ1986ជាអតីតប្រជាអធិការវត្តសេរីតសេកស្ថិតនៅស្រុកជ្រញួរខេត្តក្លៀងត្រូវរដ្ឋាភិបាលយួនចាប់សឹកនិងចាប់ខ្លួននៅថ្ងៃទី21ខែឧសភាឆ្នាំ2013នៅច្រកព្រំដែនកម្ពុជាវៀតណាមខណៈដែលអ្នកទាំងនោះព្យាយាមភៀសខ្លួនចេញទៅប្រទេសកម្ពុជាជាមួយនឹងបដិជ្ញប្រគុណថាច់ធឿនប្រសូតឆ្នាំ1985ជាអតីតគ្រូសូត្រវត្តស្រីតសេកនិងបរតខ្មែរក្រោម2រូបគឺលោកថាច់ភូមិរិននិងលោកត្រាវណ្ណថានៅថ្ងៃ27ខែកញ្ញាឆ្នាំ2013តុលាការខេត្តក្លៀងសម្រេចផ្តន្ទាទោសបដិជ្ញប្រគុណលីវនីឲ្យជាប់គុក4ឆ្នាំជាមួយនឹងបដិជ្ញប្រគុណថាច់ធឿនជាប់គុក6ឆ្នាំលោកថាច់ភូមិរិន3ឆ្នាំនឹងលោកត្រាវណ្ណថាឲ្យជាប់គុកចំនួន2ឆ្នាំពីបទភៀសខ្លួនទៅប្រទេសក្រៅដើម្បីប្រឆាំងរដ្ឋាភិបាលនិងចាត់តាំងនាំមនុស្សរត់ចេញទៅបរទេសនៅថ្ងៃទី19ខែកក្កដាពលរដ្ឋខ្មែរក្រមចំនួន13គ្រួសាររស់នៅភូមិកញ្ឆាងពោសង្កាត់លេខ5ទីរួមខេត្តក្លៀងបាននាំគ្នាទៅតវ៉ាបញ្ហាដីធ្លីរបស់ខ្លួនក្នុងពេលដែលអាជ្ញាធរយួនយកគ្រឿងចាក់មកជូតឆាយដំណាំស្រូវរបស់ពួកគាត់អ្នកតវ៉ាបានអះអាងថាការងើបតវ៉ានេះបានផ្ទុះឡើងបន្ទាប់ពីអាជ្ញាធរវៀតណាមបានដោះស្រាយបញ្ហាដីធ្លីជូនពួកគេគ្មានភាពយុត្តិធម៌និងមិនមានដំណាភាពអរិយពេល10ឆ្នាំមកហើយនៅថ្ងៃទី28ខែវិច្ឆិកាអាជ្ញាធរយួនបានរារាំងប្រសង់វត្តពោធិពិរមរាំងសីស្ថិតនៅក្នុងស្រុកកំពង់ស្ពានខេត្តប្រត្តពាំងបោះបង្គោលព្រំដែនដីនៅលើបរិវេណដីមួយកន្លែងស្ថិតនៅខាងក្រៅវត្តដែលព្រះសង្ឃចាត់ទុកថាជាដីរបស់វត្តហេតុដែលនាំឲ្យព្រះសង្ឃជិញមកបោះបង្គោលព្រំដែននោះ
ដោយសាធារដីវត្តនេះត្រូវមន្ត្រីរដ្ឋាភិបាលយួនរូងលុកឲ្យឈ្មួញខ្លាយទៅជាត្រពាំងបណ្ដាលឲ្យបាក់ច្រាំងជិតដល់កន្លែងបូជាសពរបស់វត្តទៅហើយមកដល់ពេលនេះរដ្ឋាភិបាលវៀតណាមមិនទាន់មានដំណោះស្រាយបញ្ហាទំនាស់ដីធ្លីនេះឲ្យបានដាច់ស្រេចនោះឡើយនៅថ្ងៃទី6ខែធ្នូអាជ្ញាធរយួនបានចុះធ្វើសកម្មភាពឈូសឆាយនិងវាស់វែងរឹបអូសយកដីវត្តទំពូងក្រមស្ថិតនៅឃុំលឿងភីស្រុកស្វាយតួងខេត្តមាត់ជ្រូកមកធ្វើទីសនកម្មរបស់រដ្ឋខណៈប្រជាអធិការវត្តនិងពុទ្ធបរិស័ទធ្វើការតវ៉ាតែរួងការគម្រាមកំហែងពីសំណាក់ក្រុមអាជ្ញាធរយួននៅពេលថ្មីថ្មីនេះបដិកប្រគុណចៅសរັດជាប្រសងនៅក្នុងវត្តនេះបានជីញមុខតវ៉ាត្រូវអាជ្ញាធរយួនគម្រាមកំហែងចាប់ដាក់គុកហើយបានភៀសប្រកាយទៅប្រទេសកម្ពុជាកាលពីថ្ងៃទី8ដល់ថ្ងៃទី10ខែធ្នូកន្លងទៅនេះសហព័ន្ធខ្មែរកម្ពុជាក្រោមបានធ្វើសន្និបាតប្រចាំឆ្នាំ2017របស់ខ្លួនសន្និបាតប្រចាំឆ្នាំ2017ដើម្បីបូកសរុបការងារប្រចាំឆ្នាំនិងដាក់ចេញនៅផែនការសម្រាប់ឆ្នាំ2018ហើយរៀបចំនៅវត្តធម្មការាមនាទីក្រុងអូឡែនដូរដ្ឋ Florida ដោយមានការនិមន្តនិងអញ្ជើញចូលរួមពីថ្នាក់ដឹកនាំសហព័ន្ធខ្មែរកម្ពុជាក្រោមនិងសមាជិកសមាជិកាយ៉ាងច្រើនកុះកនៅក្នុងអង្គសន្និបាតនោះដែរក៏មានសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមនិងសប្បុរសជនមួយចំនួនបានចូលរួមឧបត្ថម្ភប្រាក់ដល់វិសុខសម្លេងកម្ពុជាក្រោម VOKK ផងដែរចានាងខិតមេត្តាអាននៅឈ្មោះអ្នកចូលរួមឧបត្ថម្ភដូចតទៅសេចក្តីថ្លែងអំណរគុណចំពោះអ្នកឧបត្ថម្ភប្រាក់ដល់វិសុខសម្លេងកម្ពុជាក្រោម VOKK នៅក្នុងសន្និបាតប្រចាំឆ្នាំរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមនៅទីក្រុង Orlando រដ្ឋ Florida សហរដ្ឋអាមេរិកកាលពីថ្ងៃទី8 9 10ខែធ្នូឆ្នាំ2017កន្លងទៅនេះសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមនៅទីក្រុង Orlandoរដ្ឋ Florida បានឧបត្ថម្ភប្រាក់ចំនួន500ដុល្លារដល់វិទ្យុសម្លេងកម្ពុជាក្រោមលោកសឿងសារុំប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំរដ្ឋ Colorado ចំនួន100ដុល្លារក្រុមយុវជនខ្មែរក្រោមនៃសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំខេត្ត Ontario ប្រទេសកាណាដាតាមរយៈលោកកឹមសាខនចំនួន100ដុល្លារនិងលោកគ្រូអុកសុភ័ព្វនៅទីក្រុង San Jose រដ្ឋ California ឧបត្ថម្ភចំនួន10ដុល្លារជារៀងរាល់ខែទឹកប្រាក់របស់លោកស្រីដែលបានឧបត្ថម្ភដល់វិទ្យុសម្លេងកម្ពុជាក្រោម VOKK គឺជាកម្លាំងចលករយ៉ាងសំខាន់ដើម្បីផ្សព្វផ្សាយពីព្រឹត្តិការណ៍ថ្មីថ្មីដែលរដ្ឋាភិបាលកុម្មុយនីយួនរំលោភសិទ្ធិប្រជាពលរដ្ឋខ្មែរក្រោមនិងការបំបិទសិទ្ធិសេរីភាពជំនឿសាសនានៅកម្ពុជាក្រោមនិងផ្សព្វផ្សាយនៅសកម្មភាពរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមដែលកំពុងតស៊ូលើឆាកអន្តរជាតិដើម្បីទាមទារសិទ្ធិសម្រេចវាសនាខ្លួនឯងពីនឹមអាណានិគមយួនបច្ចុប្បន្នតាងនាមឲ្យវិទ្យុសម្លេងកម្ពុជាក្រោម VOKK សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជាទីបំផុតចំពោះលោកស្រីទាំងអស់ដែលបានឧបត្ថម្ភប្រាក់ដល់វិទ្យុសម្លេងកម្ពុជាក្រោមនិងសូមជូនពរឲ្យលោកស្រីជួបតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយទីក្រុងសានហូសេរដ្ឋកាលីហ្វ័រញ៉ាថ្ងៃទី16ខែធ្នូឆ្នាំ2017ភិក្ខុសឹងយ៉ាងរតនាប្រធាននាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមនៅពេលថ្មីៗនេះសហព័ន្ធខ្មែរកម្ពុជាក្រោមបានចេញសេចក្តីប្រកាសនិងជូនដំណឹងស្ដីពីការធ្វើបានសមាជិកនៃសហព័ន្ធខ្មែរកម្ពុជាក្រោមនិងដាក់ឲ្យទាញយកនៅទម្រង់បែបបទចូលជាសមាជិកពេញសិទ្ធិរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមចាត់តើមានលក្ខណអ្វីខ្លះដើម្បីចុះឈ្មោះក្លាយជាសមាជិកនិងការចូលជាសមាជិកនៃសហព័ន្ធខ្មែរកម្ពុជាក្រោមមានផលប្រយោជន៍អ្វីខ្លះព្រះដៃព្រះគុណសឹងយើងរតនាប្រធាននាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមអានជូនលោកអ្នកបានជ្រាបជុំវិញព័ត៌មាននេះដូចតទៅសេចក្តីប្រកាសនឹងជូនដំណឹងអំពីទម្រង់បែបបទចូលជាសមាជិកពេញសិទ្ធិរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមយោងតាមសេចក្តីប្រកាសនឹងជូនដំណឹងរបស់លោកតៃសេ
ជាប្រធានសភាតំណាងនៃសហព័ន្ធខ្មែរកម្ពុជាក្រមចុះថ្ងៃទី9ខែតុលាឆ្នាំ2017ស្ដីពីលក្ខន្តិកៈរបស់សហព័ន្ធខ្មែរកម្ពុជាក្រមឆ្នាំ2000បានធ្វើវិសោធនកម្មនៅឆ្នាំ2017ដោយគណៈកម្មការនាយកអនត្តកាល2006ដល់អនត្តកាល2020អំពីសមាជិកភាពរបស់សហព័ន្ធខ្មែរកម្ពុជាក្រម តាមលក្ខន្តិកៈនៃសហព័ន្ធខ្មែរកម្ពុជាក្រមត្រង់មាត្រា5ប្រការ5ចិច្ចសរោ5កថាខណ្ឌខស្ដីពីសមាជិកភាពនៃសហព័ន្ធខ្មែរកម្ពុជាក្រមនៅជុំវិញពិភពលោកត្រូវដាក់ពាក្យចូលជាសមាជិកសាជាថ្មីបើតោះបីមានសមាជិកខ្លះបានបម្រើសហព័ន្ធខ្មែរកម្ពុជាក្រមតាំងពីឆ្នាំ1980ក៏ដោយចុះ ក៏ត្រូវតែបំពេញបែបបទសាជាថ្មីឡើងវិញដើម្បីឲ្យតាន់សភាពការបច្ចុប្បន្នឬអាប់ដេតការដាក់ពាក្យសូមចូលសមាជិកពេញសិទ្ធិនៃសហព័ន្ធខ្មែរកម្ពុជាក្រមលោកលោកស្រីត្រូវបង់វិភាគទានដល់សហព័ន្ធខ្មែរកម្ពុជាក្រមចំនួន150ដុល្លារជារៀងរាល់ឆ្នាំតែបើមានស្វាមីភរិយាឬកូនចៅមានអាយុ លើសពី18ឆ្នាំក្នុងបន្ទុកគ្រួសារសមាជិកចូលសមាជិកសហព័ន្ធខ្មែរកម្ពុជាក្រមដែរនោះត្រូវបង់បន្ថែមម្នាក់ៗចំនួន50ដុល្លារសូមបញ្ជាក់ថាអ្នកទី1បង់វិភាគទានចំនួន150ដុល្លារអ្នកទី2បង់វិភាគទាន50ដុល្លារអ្នកទី3បង់វិភាគទាន50ដុល្លារ អ្នកទី5បង់វិភាគទាន50ដុល្លារនិងអ្នកទី5បង់វិភាគទាន50ដុល្លារលក្ខណៈលក្ខការចូលជាសមាជិកនៃសហព័ន្ធខ្មែរកម្ពុជាក្រមមានផលប្រយោជន៍សំខាន់ៗចំនួន5យ៉ាងគឺទី1មានមោទនភាពជាខ្មែរក្រមទី2ជាសមាជិកពេញសិទ្ធិរបស់សហព័ន្ធខ្មែរកម្ពុជាក្រមទី3មានសិទ្ធិបោះឆ្នោតជ្រើសរើសគណៈកម្មការនាយកជារៀងរាល់4ឆ្នាំម្ដង ទី4ថាវិការចំនួន150ដុល្លារសម្រាប់ទ្រទ្រង់នូវសកម្មភាពរបស់សហព័ន្ធខ្មែរកម្ពុជាក្រមនិងទី5ជាបានសម្គាល់ខ្លួនពិតប្រាកដជាប្រជាពលរដ្ឋខ្មែរក្រមជនជាតិដើមអាស្រ័យហេតុនេះសូមសមាជិកសមាជិកានៃសហព័ន្ធខ្មែរកម្ពុជាក្រមនៅជុំវិញពិភពលោក រួចរាល់ដាក់ពាក្យសូមចូលជាសមាជិកសហព័ន្ធខ្មែរកម្ពុជាក្រមឲ្យតាន់ពេលវេលា ដើម្បីបានបោះឆ្នោតជ្រើសរើសគណៈកម្មការនាយកនិងគណៈកម្មការដឹកនាំនៅឆ្នាំ2020ខាងមុខនេះព័ត៌មានបន្ថែមសូមលោកលោកស្រីតាក់ទងការិយាល័យផលិតប័ណ្ណសមាជិកតាមរយៈអ៊ីមែល idcard@khmerkrom.org ឬ vokk2001@gmail.com ឬតាមទូរស័ព្ទលេខ 408-550-5060 ឬ ចូលគេហទំព័រ VOKK ទាញយកតម្រងលិខិតសមាជិកចូលជាសមាជិករបស់សហព័ន្ធខ្មែរកម្ពុជាក្រមដើម្បីបំពេញបែបបទតាមតម្រងលិខិតនោះរួចផ្ញើតាមអ៊ីមែលឬតាមប្រអប់សម្បត្តិ PO Box 51201 San Jose California 95151 USA សូមអរប្រគុណនិងសូមអរគុណ ការបោះឆ្នោតនៅកម្ពុជាចិនជឿថានឹងមានយុត្តិធម៌និងជ្រើសបានមេដឹកនាំស្របតាមឆន្ទៈរបស់ពលរដ្ឋមន្ត្រីជាន់ខ្ពស់នៃក្រសួងការបរទេសចិនកាលពីថ្ងៃព្រហស្បតិ៍បានបង្ហាញការជឿជាក់ថាការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្ររបស់កម្ពុជានាពេលខាងមុខនេះនឹងប្រព្រឹត្តទៅដោយយុត្តិធម៌នេះបើតាមការចុះផ្សាយរបស់សារព័ត៌មានអង់គ្លេស ការបង្ហាញនៅទំនុកចិត្តរបស់ចិនពេលនេះធ្វើឡើងស្របពេលដែលអាមេរិកនិងសហភាពអឺរ៉ុបបានផ្តាច់ជំនួយសម្រាប់ការរៀបចំការបោះឆ្នោតនៅកម្ពុជាហើយវាក៏ធ្វើឡើងនៅមុនដំណើរទស្សនកិច្ចរបស់នាយករដ្ឋមន្ត្រីចិននៅកម្ពុជានាពេលសប្តាហ៍ក្រោយនេះផងដែរគឺនៅក្នុងសន្និសីទកាសែត1កាលពីថ្ងៃព្រហស្បតិ៍លោកគង្វាងយូអនុរដ្ឋមន្ត្រីការបរទេសចិនបានអះអាងដូចនេះថាចិនគោរពនិងគាំទ្រចំពោះដំណើរអភិវឌ្ឍ ដែលបានជ្រើសរើសដោយប្រជាពលរដ្ឋកម្ពុជាហើយជឿជាក់ថាការបោះឆ្នោតនាពេលខាងមុខនេះដែលស្ថិតក្រោមការត្រួតពិនិត្យពីគ្រប់ភាគីអាចឆ្លុះបញ្ចាំងពីភាពត្រឹមត្រូវរបស់ខ្លួននិងជ្រើសរើសបាននូវគណៈបកនិងអ្នកដឹកនាំដែលបំពេញតាមតម្រូវការរបស់ប្រជាពលរដ្ឋ
ការប្រកាសពីការជឿជាក់ដោយចំហរបស់ចិននាពេលនេះធ្វើឡើងក្រោយពេលដែលសហគមន៍អន្តរជាតិជាពិសេសអាមេរិកនិងសហភាពអឺរ៉ុបបានបង្ហាញនៅការមិនជឿជាក់លើភាពស្របច្បាប់នៃការបោះឆ្នោតនៅប្រទេសកម្ពុជានាថ្ងៃទី 29 ដល់បានសម្រេចផ្ដាច់ជំនួយរបស់ខ្លួនមកកាន់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកម្ពុជាតែម្ដងក៏ប៉ុន្តែភ្លាមៗប្រទេសចិនដែលប្រមុខរដ្ឋាភិបាលខ្មែរចាត់ទុកថាខ្នងបង្អែករបស់កម្ពុជានោះបានប្រកាសផ្ដល់ជំនួយដល់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកម្ពុជា កូជបោជំនួសការដកខ្លួនរបស់សហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបជាក់ស្ដែងកាលពីចុងខែធ្នូកន្លងទៅរដ្ឋាភិបាលចិនបានបញ្ជូនជំនួយជាសម្ភារៈបរិខាចំនួន 6 មកឲ្យកូជបោសម្រាប់ការបោះឆ្នោតជាតិឆ្នាំ2018បន្ថែមលើនេះចិនក៏បានសន្យាផ្ដល់ជំនួយ7លានដុល្លារដល់កូជបោម្ដងរួចមកហើយដើម្បីរៀបចំការបោះឆ្នោតឃុំសង្កាត់កាលពីថ្ងៃទី 4 មិថុនាឆ្នាំ2018នេះផងដែរបើតាមគម្រោងជប៉ុននឹងផ្ដល់ជំនួយ 7 ពីលានដុល្លារសម្រាប់ដំណើរការបោះឆ្នោតជាតិនេះការនេះគឺដើម្បីធានាឲ្យដំណើរការរៀបចំការបោះឆ្នោតអាចប្រព្រឹត្តទៅបានដោយរលូនបើទោះបីប្រទេសខ្លះផ្ដាច់ជំនួយព្រោះតែរឿងរំលាយគណៈបក្សសង្គ្រោះជាតិក៏ដោយចាំលោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយនៃវិទ្យុសម្លេងកម្ពុជាក្រោមដែលបានផ្សាយជូនលោកអ្នកស្ដាប់នៅពេលនេះចាប់តាំងប៉ុណ្ណេះ សូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយនឹងអានព័ត៌មានរបស់យើងខ្ញុំជារៀងរាល់ថ្ងៃតាមរយៈគេហទំព័រ www.pokk.net នាងខ្ញុំថៃសុជាតាព្រមទាំងសហការីនៃក្រុមផ្សាយទាំងអស់សូមអរគុណនិងសូមជម្រាបលា